Facebook របស់ខ្ញុំអត់បញ្ញាឯលក់តាំងរូប profile រូបអាឋានមកគូបាទបងប្អូនមានសួរเป็นยังไงហ្នឹងហើយនេះគឺបង្ហាញបងប្អូនដាក់ជាវណាប្រភេទដូងស្ដអាខ្លះនឹងពួនដូងណាខ្លះនឹងពួនដូងខ្លះដូងស្ដអញ្ចឹងណាខ្លះហៅគុជដូងហៅច្រើនណាបាទសម្រាប់ខ្ញុំហៅសាមញ្ញគឺដូងស្ដហើយបើគេនិយាយវែងឲ្យច្បាស់លាស់គេថាដូងស្ដប្រភេទដូងធំប្រព័ន្ធភុនដៃណាស្ដប្រព័ន្ធភុនដៃប្រព័ន្ធកដៃអត់មានទឹកអត់មានអីហ្នឹងហៅដូងស្ដហើយបើអញ្ចេះមកអញ្ចេះហ្នឹងគេហៅថានាងពួនដូងឬក៏ហៅថាគុជដូងអញ្ចឹងការហៅការនិយាយវែកញែកខុសគ្នាអញ្ចឹងប្រហែលប្អូនខុសគ្នាវាអត់ដូចគ្នាទេអញ្ចឹងអ្នកខ្លះក៏ហៅចេះអ្នកខ្លះក៏ហៅចោះហៅយ៉ាងណាវាមិនសំខាន់អ្វីដែលសំខាន់វាជាដូងណាវាជាដូងហ្នឹងវាជាដូងមួយដល់ប្រពៃស្អាតហ្នឹងហើយអញ្ចឹងដូងនេះបើសម្រាប់ខ្ញុំហៅថានាងដូងស្ដនេះរួចសាច់ពុកម៉ែបងប្អូនសាច់កដាញ់ល្អណាហ្នឹងហើយមាន2ផ្លែពុកម៉ែបងប្អូនមាន2គ្រាប់គេថាមាន2ដូងណាហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ចង់បានយកទៅឆ្លាក់ធ្វើជាបតោងចាជាបតោងធ្វើជាអីហ្នឹងអាចបានណាព្រោះស្អាតតែຂະຫນាត់បតោងហ្នឹងអានេះຂະຫນាត់បតោងនេះពាក់មកស្ងាញ់អានេះຂະຫນាត់មេបតោងឲ្យស្របចាណាចាយន់ចាយមកល្អតំណងក៏ស្អាតសាច់ក៏ក្រាស់មើលទៅអ្នកសាច់នឹងកណ្ដាញ់ក្រាស់ល្អសាច់ចឹងដូងវាប្រើខាងរកស៊ីដែរណាបងប្អូនខាងរកស៊ីដែរណាឃើញអញ្ចឹងណាប៉ុន្តែសម្រាប់បងស្បជាពីខ្ញុំពីមុនយកទៅចាយកទៅអីហ្នឹងគឺប្រសេសភាសាប្រពៃសម្រាប់គាត់ដែរអញ្ចឹងយើងនិយាយមកវិញថាដូងស្ដឬនាងពួនដូងគឺប្រើខាងរកស៊ីណាពុកម៉ែបងប្អូនណាប្រើខាងរកស៊ីណាកម្លាំងហ្នឹងហើយសម្រាប់ដែលយើងអ្នកកាន់អ្នកលេងអ្នកគ្រប់គឺគាត់ថាកម្លាំងណាពុកម៉ែបងប្អូនបាទសាច់ក៏ក្រាស់ខ្មឹកល្អហ្នឹងហើយតំណងក៏ស្អាតណាហ្នឹងហើយតំណងវាគេហៅថាផ្នែក3កញ្ចប់សាច់ក្រាស់ខ្មឹកស្អាតតាមខ្សែហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូននេះទៅដៅគោពុកម៉ែបងប្អូនទៅដៅគោតែមែនតើណាដាក់អាស័យទៅទេហ្មងហ្នឹងហើយបងអាចទិញអាហ្នឹងក៏បានក៏បានណាទៅដៅគោណានេះជាវ5រៀលណា5រៀលសេវាខ្លួនឯងដល់គោមិនដឹងថាគោមិនគោប្រពៃណាគោនិយាយតែសើចមកដល់គោហ្នឹងហ្នឹងហើយប៉ុន្តែសំខាន់យើងនិយាយពិតប្រកបគឺដូងណាដូងយើងនិយាយពិតប្រកបគឺដូងយើងពួនដូងថាដូងស្ដគឺយើងប្រើបានមែនណាពុកម៉ែបងប្អូនណាប្រើបានមែនតែខាងរស៊ីសាច់ស្អាតពុកម៉ែបងប្អូនអាចជឿបានជឿណាហ្នឹងហើយថ្លៃទៅដល់គោកូនមកកំប៉ុងហ្នឹងហើយថ្លៃដល់គោកូននេះមួយនេះថ្លៃដល់គោកូនមកកំប៉ុងទៅនេះថ្លៃគោកូនមកកំប៉ុងហ្នឹងទៅហ្នឹងហើយអញ្ចឹងណាហើយមកសាច់ស្អាតចេះល្អបងប្អូនប្រពៃការដូងនេះពីមុនណាការខ្ញុំផុសជាវពីដើមទីមកបងស្រឡាញ់មួយយកទៅចាស្អាតទៅបងមួយពេញក៏យកទៅចាយន់108ហើយនមោពុធាយកមួយក៏ចាមួយទៀតហ្នឹងក៏ចារាជសីស្អាតណាតាមមែនតើការធ្វើនេះបងអត់មានអានេះវាធំស្មើបើស្អីកប៉ោងមកធំស្មើមកវាស្មើដូចចង់តិចទេហ្នឹងអានេះយកតែបលេងវាថែមតិចទៀតមកចាមកស្អាតដល់បងស្អាតប្រភេទអស់នេះចាស្អាតមែនតើណាហ្នឹងហើយនេះយើងយកទៅស្របបណ្ដានេះយកស្របមកឲ្យ3ទៅគ្នាក៏ចប់ណាហើយ3ទៅគ្នាចប់យើងដល់ស្របពាក់ដាក់ក្នុងហឹងឬអាសនៈអីចឹងទៅហ្នឹងហើយបើណាឲ្យសំខាន់ពុកម៉ែបងប្អូនអាចច្រាប់អារម្មណ៍អាចសាកសួរបានអីបានចឹងទៅណាហ្នឹងហើយព្រោះខ្ញុំអត់មានទេខ្ញុំមានតែ2ផ្លែហ្នឹងទេសម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍អាចសាកសួរបានឬក៏អាចជឿបានទិញបានទៅទុកថែទៅហ្នឹងហើយយូរបានមួយអានេះដូចជំនាន់មុននេះចាណានេះសារឡើយយើងវាច្រើនពេករបស់របរយើងវាច្រើនពេកហើយចឹងខ្ជិលដាក់ជាវឲ្យពុកម៉ែបងប្អូនដែលមិនទាន់មានរបស់មិនទាន់មានអីយកទៅដាក់តាមខ្លួនគឺថាអីចឹងទៅព្រោះយើងវាច្រើនគួរសមមកអញ្ចឹងអាណាទៅជាវទៅឲ្យបងគាត់បានយកទៅគ្រប់ថាវត្ថុមង្គលណាបាក់ដួលទីសួរបួនទៅកូនហ្នឹងហើយ
Ôi mua tiền bộ mai bông bông ai xạ số ban ở tại tên nó bọc xem miền tăng pi bị nhà cái miền tăng pi đâu miền tăng pi khai miền tăng pi trường cô miền tăng pi ạt than miền tăng pi xem bộ mai bông bông ai xạ số ban á chỉ xe cả đánh một lúc đánh ở những ai miền ngày muốn ôm phó được hàng khẹt nên có thể cầm lên nó bắp pa sạt màu tè mà thảo nó cái đánh ôm nó thom xả ta cái đánh thom mà thom mà màu nấp xả taแต่ยังไม่ทันนั่งสะอาดต้องปันแต่ก่อนทานแล้วตอนนี้เนี่ยปัดเตยจับอารมณ์จะนายจะสายยืงเอาง่ายเวียเศรษฐกิจจะเวียเวียบ้านมวยมาโดนมันไอ้ยังไงมันก็ได้มันไอ้จะเอาดังทอมเมียนทอมสะอาดจังเวียไอ้เจ้ก็มันกระดันมันลบนะกระดันมันลบจอมปองกระดอมานะจอมปองกระดอบอกก่อนจะทอมสะอาดนะปันนอแล้วก่อนตอนเนยตอนตีมันเจ๊ยช่างเลยช่างปียมช่างมันเต้นจินโตหลังมากระดาษกูได้นั่งมันเลยสาวอยู่เนี่ยเดี๋ยวไงมันตะกัดไอ้บอลตะคางลงปิ้งปีขวบตรงนั้นก็กัดยากระล้ในตอนมันปนเนี่ยซินออริจินอลกระล้อซินนะนั่งมันซินกระล้อให้นะก่อนกระล้อซินตอนมันปนยังไงไปเอาซินหน่อยน้องจังจะเอานั่งจะตะกัดปีเอานั่งไอ้บอลตะคางลงปิ้งนั่งปีขวบไปกัดไอ้พญาตะคางหนักกะลีไอ้ตัวเอานั่งมาขวบก็ตัวไหนมาขวบยังไงสายสลายนั่งจุ่มเนื้อนั่นเลยอัดทันเนื้อให้กระดันมันลบกระดันบาดmình là tôiจะทอมจุดเชิญได้อาจดังไปเฮืองอ่อนนั่งอาจเชื่อตกเตยนะเฮืองคลาเวทาทลายบันไดเฮืองคลาเราบอกคลาทลายเฮ้ยเฮืองอ่อนดังปีประพบอ่อนดังปีไหลเต้นก็เต้นหยาดบานได้นะไปเฮืองจังเต้นจังบ้านนะเดี๋ยวบ้านจังนั่นเนาะเฮืองคลาเฮืองก็ต้องดังทลายอ่ะกอบใจบันไดไปคลาเฮืองเต้นอ่อนบานได้ใช่เฮืองอ่อนขอบประพบโอ้ยบ่อนั่งมันเยี่ยเชิญเต้บ่อนั่งมันเยี่ยสบายเต้เฮืองมันใจเฮามันเป็นต้องเฮาบานได้นะนั่นไงบ้านเตะตัวต่างหากแล้วก็หาจากไรอัดกับบังมันมีเก็บยับเก็บปัญหาเยอะเตะจังบอลน่าจะหลังกันมันลบอาจจะเติมมันอย่างบ้านนะเมียนอมเขาเอาเนยกันล้อบอลมวยเมียนปนบอลมันก็เป็นปนได้หลังยังไงบันไดยังเขามันเสียตอนบ้านเนี่ยมันเสียยังบ้านทำนึกพอได้ถมสะอาดยังไงไหนมันกัดไอ้บอลมันเป็นคนใดปีขอบสะอาดđã mà lần bóp mong này phết nó phết cái đánh một lúc này chắc bảo bọn ai tờ máu lại cái đánh một lúc thì nghĩ sửa số ba lo thọt với tao mới kho với tao khơi mà chầm phơi nữa giờ kho với tao khơi just đây kho chưa kho với tao mơ cho thằng con sai xem kho với tao mơ mà chầm phơi hay phơi hay plom này chặt tam tê gram mất kho với tao từ chắc rồi chừng tam một số bột màu đấy là ngày chỉตัวคอเตะสมัยกระดันลบเลยกระดันบาดออกมาหมดนะยังไงจะโดนlực như đây bong mó mở khơi chặt đài nhới từ lốiตีตั้งตามไปละบนทางพญาเอาเพียมๆนะโดนนี่นะยังไงบนน่ะสลายไอ้อย่างงี้สู้ๆต้องออกเนี่ยเบลอยบังตามไอ้ละปลดเรือนอย่างงี้เอาคนchơi ngoài pônยังไง